្ញុំបាទសាយរតនាអនុញ្ញាតសូមគោរពនឹងជម្រាបសួរពុកម៉ែមីមីបងប្អូននិងប្រិយមិត្តទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានិកាផ្សាយរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN សូមស្វាគមន៍មកកាន់កម្មវិធីចាប់ឆ្នោតផ្ដល់សំណាងជូនទៅដល់លោកអ្នកដែលបានផ្ញើនៅចម្លើយដែលត្រឹមត្រូវមកក្នុងកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិហើយនេះគឺជាសប្ដាហ៍ទី3ហើយដែលកម្មវិធីរបស់យើងបានអនុញ្ញាតឲ្យបងប្អូនដែលទស្សនានៅតាមបណ្ដាគេហដ្ឋានមានឱកាសឆ្លើយនៅចម្លើយដែលត្រឹមត្រូវដើម្បីចូលរួមសងសំណាងនៅក្នុងកម្មវិធីរបស់យើងហើយសូមបញ្ជាក់ផងដែរថាចំពោះអ្នកដែលមានសំណាងគឺបានត្រូវនៅរង្វាន់ទូរស័ព្ទដៃទំនើបមួយគ្រឿងពីកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិមុននឹងបាទខ្ញុំបាទធ្វើការប្រកាសរង្វាន់ជូនអ្នកដែលបានត្រូវរង្វាន់កាលពីសប្តាហ៍មុនខ្ញុំបាទសូមរំលឹកនៅសំណួរកាលពីសប្តាហ៍មុនជូនទៅដល់ប្រិមិត្តទ្រុតទេសកជនសាជាថ្មីម្ដងទៀតថាសំណួរបានសួរថាតើអ្នកដែលអាចមានសិទ្ធិប្រឡងយកប័ណ្ណបើកបរធុនតូចបាទគឺម៉ូតូប្រភេទក1ត្រូវមានអាយុចាប់ពីប៉ុន្មានឆ្នាំចម្លើយផ្ដល់ជូន4ជម្រើសគឺមានចម្លើយ A ដល់ចម្លើយ B ចម្លើយ A គឺចាប់ពីអាយុបាទមានអាយុ15ឆ្នាំចម្លើយ B 16ឆ្នាំចម្លើយ C 18ឆ្នាំនិងចម្លើយ D 20ឆ្នាំតើលោកអ្នកបានឆ្លើយនៅចម្លើយមួយណាហើយចម្លើយនោះគឺជាចម្លើយដែលត្រឹមត្រូវទេបន្តិចទៀតខ្ញុំបាទនឹងធ្វើការប្រកាសអំពីចម្លើយថាតើក្នុងចំណោម4ជម្រើសនេះចម្លើយជម្រើសទីប៉ុន្មានដែលជាចម្លើយត្រឹមត្រូវក៏ប៉ុន្តែនៅពេលនេះសូមគ្រប់អញ្ជើញអ្នកដែលបានត្រូវរង្វាន់កាលពីសប្តាហ៍មុនបាទសូមអញ្ជើញបាទបាទសូមអញ្ជើញបាទសូមជម្រាបសួរបងប្អូនស្រីបាទសូមអញ្ជើញខាងនេះអរគុណបងប្អូនស្រីមានឈ្មោះអ្វីហើយអញ្ជើញមកពីខាងខេត្តឬក៏នៅរាជធានីបាទសូមអញ្ជើញចា៎នាងខ្ញុំឈ្មោះប្រាក់ប៉ុនរេចា៎នាងខ្ញុំមកពីខេត្តស្វាយរៀងអូខេត្តស្វាយរៀងស្វាយរៀងហ្នឹងមានអីខាងស្រុកម្ដាយរបស់ខ្ញុំដែរណាអរគុណហើយបងបានឆ្លើយចូលរួមនៅក្នុងកម្មវិធីរបស់យើងចំនួនប្រហែលដងដែរទៅចាតែម្ដងទេបងតែម្ដងទេចាបាទអរគុណឥឡូវនេះបងសូមបង្គោលរង្វាន់ទូរស័ព្ទដៃដល់ទំនើបមួយគ្រឿងជូនបងអូនបាទបងអូនអាចជម្រាបបានទេថានេះគឺជាចម្លើយត្រឹមត្រូវនឹងពិតប្រាកដទេដែលកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិរបស់ CTN ប្រគល់ជូនបងអូនទៅចានេះគឺជាភាពពិតប្រាកដព្រោះតែនឹងខ្ញុំបានឆ្លើយតែម្ដងទេចូលក្នុងកម្មវិធីនេះចានឹងខ្ញុំក៏បានទទួលរង្វាន់ពិតប្រាកដមែនអរគុណហើយបងអូននឹងបន្តជាយាមឆ្លើយនៅសប្តាហ៍ក្រោយៗទៀតដែរឬទេនៅពេលដែលបងអូនបានឱកាសត្រូវរង្វាន់ហើយចានឹងខ្ញុំនឹងបន្តការឆ្លើយអរគុណអរគុណជូនពរបងអូនដែលមានសំណាងលើក្រោយទៀតណាអរគុណបាទប្រិមិត្តទូរទស្សនិកជនជាទីគោរពនេះគឺជាអ្នកដែលមានសំណាងបានត្រូវរង្វាន់នៅក្នុងកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិនៅរង្វាន់ទូរស័ព្ទដៃមួយគ្រឿងកាលពីសប្តាហ៍មុនខ្ញុំបាទមុននឹងធ្វើការបងវិលរោគម្ចាស់លេខទូរស័ព្ទសូមរំលឹកសំណួរសាជាថ្មីសំណួរកាលពីសប្តាហ៍មុនបានសួរថាតើអ្នកដែលអាចមានសិទ្ធិប្រឡងយកប័ណ្ណបើកបរធុនតូចបាទគឺបើកបរម៉ូតូប្រភេទកត្រូវមានអាយុចាប់ពីប៉ុន្មានឆ្នាំចម្លើយ A 15ឆ្នាំចម្លើយ B 16ឆ្នាំចម្លើយ C 18ឆ្នាំនិងចម្លើយ D 20ឆ្នាំចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយ B បាទចាប់ពីអាយុ16ឆ្នាំដូច្នេះចំពោះបងប្អូនដែលបានផ្ញើសារចូលរួមនៅក្នុងកម្មវិធីកាលពីសប្តាហ៍មុនហើយជ្រើសរើសនៅចម្លើយ B សូមត្រៀមផ្ទៀងផ្ទាត់ទាំងអស់គ្នាថាតើនៅក្នុងសប្តាហ៍នេះលោកអ្នកនឹងមានសំណាងបានឈ្នះនៅក្នុងកម្មវិធីរបស់យើងដែរទេកុំឲ្យខាតពេលវេលាយូរខ្ញុំបាទធ្វើការរង្វល់នៅលេខទូរស័ព្ទដែលមានយ៉ាងច្រើនលេខដែលបានផ្ញើសារចូលរួមនៅក្នុងកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិដោយតែលោកអ្នកបានទស្សនាតាមកញ្ចក់ទូរទស្សន៍ហើយទាំងអស់នេះគឺជាលេខទូរស័ព្ទដែលបងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកដែលគ្រប់គ្រងនៅក្នុងកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិបានផ្ញើចូលរួមកាលពីសប្តាហ៍មុនឥឡូវនេះយើងផ្ដល់ជូនតែមួយរង្វាន់ទេអបអសាទរចំពោះអ្នកដែលបានត្រូវរង្វាន់នៅក្នុងសប្តាហ៍នេះ
គឺម្ចាស់លេខទូរស័ព្ទ0785455 33 0785455 33. អរគុណថាក្រុមការងាររបស់យើងនឹងធ្វើការទំនាក់ទំនងទៅដល់ម្ចាស់លេខទូរស័ព្ទដើម្បីមកបើករង្វាន់នៅសប្តាហ៍ក្រោយដើម្បីឲ្យសូមបញ្ជាក់ផងដែរថាលោកអ្នកនៅពេលដែលមកទទួលរង្វាន់បើសូមភ្ជាប់ជាមួយនឹងអត្តសញ្ញាណប័ណ្ណឬក៏ប័ណ្ណគ្រួសារដោយហ្វូតូឲ្យរួចបាទមានន័យថាកូពីឲ្យរួចរាល់ហើយបាទក្រុមការងាររបស់យើងនឹងធ្វើការតាក់ទងទៅលោកអ្នកនៅថ្ងៃជាបន្តបន្ទាប់អរគុណដូច្នេះចំពោះលោកអ្នកដែលពុំទាន់បានមានឱកាសត្រូវរង្វាន់នៅក្នុងកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិបាទសូមព្យាយាមបន្តទៀតឆ្លើយនៅសំណួររៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង8ដល់ម៉ោង9យប់នៅក្នុងកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិជឿជាក់ថាលោកអ្នកនឹងមានឱកាសបានឈ្នះដូចអ្នកដែលបានត្រូវរង្វាន់ទាំង3សប្តាហ៍អរគុណពេលវេលានៅក្នុងកម្មវិធីចាប់រង្វាន់ជូនទៅដល់លោកអ្នកដែលទស្សនានៅក្នុងកម្មវិធីអ្នកនឹងខ្លាចជាសិទ្ធិសប្តាហ៍នេះក៏បានឈានចូលដល់ទីបញ្ចប់យើងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមបន្តការទស្សនានៅក្នុងកម្មវិធីផ្សេងៗទៀតរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN សម្រាប់ពេលនេះខ្ញុំបាទសៃរតនៈនិងក្រុមការងារទាំងអស់គ្នាសូមអរគុណសូមគោរពលាCTN TV របស់លោកអ្នកនេះនាំមកជូនដោយក្រុមហ៊ុន Unilever បាទសូមលំអរកាយគ្រប់នឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីអ្នកនឹងខ្លាយជាសិទ្ធិបានវិលមកជួបលោកលោកស្រីអ្នកនាងកញ្ញាជាថ្មីតាមម៉ោងនឹងពេលកំណត់ដែលកម្មវិធីតម្រូវឲ្យអ្នកដែលចូលរួមនោះគឺទៅផ្ទះវិញនៅក្នុងអត្រាទឹកប្រាក់100លានរៀល